ដំណឹងតានៃការបាត់ខ្លួនរបស់បរិសុទ្ធចំណាស់បានរីករាលដាលដោយភ្លើងឆេះព្រៃពេញភូមិតូចមួយដែលស្ថិតនៅជុំវិញវត្តបុរាណនោះវាជាលោកតាសំណាងជាអ្នកនេសាទចំណាស់ម្នាក់ដែលបានដឹងមុនគេថាមានរឿងមិនស្រួលកើតឡើងលោកតាគ្រឿនដែលជាមនុស្សចាស់ដែលតែងតែស្រវឹងស្រាមិនមានវត្តមាននៅកន្លែងដែលគាត់តែងតែអង្គុយលេងនោះទេភរិយារបស់គាត់ព្រួយបារម្ភយ៉ាងខ្លាំងហើយបានបញ្ជូនលោកតាសំណាងឲ្យទៅរកមើលនៅមាត់ស្ទឹងក្បែរដើមកុកីរ៉ុបបុរាណដែលដុះបែកម៉ៃធាងការពារផ្នែកជ្រៅបំផុតនៃស្ទឹងលោកតាសំណាងបានប្រទះឃើញដំបងឫស្សីរបស់លោកតាគ្រឿនដែលជាប់ក្នុងផកចម្ងាយពី3 ហ្វីតមួកស្លុកត្នោតរបស់លោកតាគ្រឿនកំពុងអណ្ដែតតិចៗនៅក្នុងទឹកខ្មៅហាក់ដូចជាជាប់នឹងចរន្តទឹកដែលមើលមិនឃើញត្រង់ចំណុចដែលស្ទឹងបត់កោងយ៉ាងខ្លាំងនៅពីក្រោយបរិយវែនវត្តការស្វែងរកដោយភ័យស្លិនស្លោបានចាប់ផ្ដើមអ្នកភូមិដែលធឿបស្គាល់ទម្លាប់របស់ស្ទឹងប៉ុន្តែមិនដែលនឹកស្មានដល់ថាវាអាចមានលក្ខណៈអាក្រក់ដូចនេះនោះបានដើររកតាមច្រាំងបរោះវ័យក្មេងបានមុជទឹកទៅក្នុងជម្រៅដ៏ស្រអាប់ប៉ុន្តែទឹកដែលជាធម្មតាមានលក្ខណៈទន់ភ្លន់នៅកន្លែងរាក់ៗហាក់ដូចជាត្រជាក់ខុសពីធម្មតានិងរឹងរក់នៅទីនោះម៉ោងបានបដូរទៅជាពេញមួយថ្ងៃសាកសពរបស់បរិយចំណាស់នៅតែរកមិនឃើញពេលដែលព្រះអាទិត្យលិចបាត់ពីជើងមេឃគូមេឃជាមួយនឹងពណ៌ក្រហមនិងស្វាយដ៏អាប់អួរសំឡេងខ្សឹបខ្សៀវបានចាប់ផ្ដើមលេចឡើងមិនមែនជាការលងទឹកមួយចៃដន្យនោះទេប៉ុន្តែជាអ្វីមួយដែលអាក្រក់ជាងនេះទៅទៀតវាជាខ្មោចទឹកស្ត្រីចំណាស់ម្នាក់និយាយខ្សឹបខ្សៀវសំឡេងរបស់គាត់ស្ទើរតែស្ងាត់ទៅហើយភ្នែករបស់គាត់បើកធំដោយភាពភ័យខ្លាចដែលបានបន្លឺឡើងតាំងពីចំនួនមុនមកខ្មោចទឹកក្រោយវត្តបុរាណបានឆក់យកជីវិតមនុស្សម្នាក់ទៀតហើយវត្តបុរាណជាមួយនឹងជ័យតីដែលបាក់បែកនិងតៅថ្មដែលប្រេះស្រាំងបានឈរជាញាក់យាមបោះស្រមោលដ៏វែងនិងគួរឲ្យខ្លាចទៅលើស្ទឹងដ៏ស្ងៀមស្ងាត់និងងងឹតដែលហាក់ដូចជាលេបត្របាក់មិនត្រឹមតែពន្លឺនោះទេថែមតែក្តីសង្ឃឹមទៀតផងខ្យល់អាកាសកាន់តែធ្ងន់ទៀតទៅមិនមែនត្រឹមតែដោយសារសំណើមនៃពេលល្ងាចនោះទេប៉ុន្តែដោយសារតែការភ័យខ្លាចដែលមិនបាននិយាយបានសាយភាចេញពីច្រាំងទន្លេច្រើនសប្តាហ៍កំដងផុតទៅភាពភ័យខ្លាចចំពោះខ្មោចទឹកនៅតែរំពាត់ភូមិប៉ុន្តែជីវិតត្រីតែបន្តទៅមុខអ្នកភូមិបានប្រុងប្រយ័ត្នជាងមុនហាម5កូនចៅមិនឲ្យទៅក្បែរស្ទឹងជាពិសេសកន្លែងជ្រៅឪពុកម្ដាយបានប្រាប់រឿងរ៉ាវដ៏គួរឲ្យខ្លាចរបស់លោកតាគ្រឿននិងខ្មោចទឹកដល់កូនរបស់ពួកគេរាប់លើករាប់សារប៉ុន្តែកុមារភាពនិងកម្ដៅថ្ងៃដ៏ហែងនៃរដូវប្រាំងតែងតែមានមន្តស្នេហ៍ទាក់ទាញក្មេងៗឲ្យទៅរកទឹកថ្ងៃមួយដ៏ក្ដៅហែងក្មេងៗមួយក្រុមបានលួចនាំគ្នាទៅលេងទឹកស្ទឹងពួកគេគិតថានឹងលេងត្រឹមតែផ្នែករែកតែពួកគេភ្លេចអស់នៅរឿងរ៉ាវដ៏គួរឲ្យភ័យខ្លាចដែលបានកើតឡើងពួកគេសើចលេងរត់ដេញគ្នាបាញ់ទឹកដាក់គ្នាភាពរីករាយរបស់ពួកគេបានធ្វើឲ្យពួកគេមិនបានចាប់អារម្មណ៍ទៅនឹងភាពត្រជាក់ខុសពីធម្មតានិងចរន្តទឹកដែលហាក់ដូចជាទាញចុយទៅក្រោមរំពេចនោះសំឡេងស្រែកយ៉ាងខ្លាំងបានលាន់ឡើងភ្នែកតូចបានបើកធំដោយភាពភ័យខ្លាចខណៈដែលក្មេងប្រុសពីរនាក់គឺអាណែតនិងអាវីរ៉ាបានបាត់ខ្លួនពីផ្ទៃទឹកដៃតូចរបស់ពួកគេបានគ្រវីនៅក្នុងខ្យល់បង្ហាញពីការតស៊ូអស់សង្ឃឹមមុននឹងបាត់ចូលទៅក្នុងជម្រៅទឹកដ៏ខ្មៅងងឹតការរត់ទៅជួយសង្គ្រោះកើតឡើងយ៉ាងប្រញាប់ប្រញាល់ប៉ុន្តែវាហួសពេលបាត់ទៅហើយមិនយូរប៉ុន្មានសាកសពតូចទាំងពីរបានអណ្ដែតឡើងវិញភ្នែកបើកធំសម្លឹងទៅលើមេឃគ្មានវិញ្ញាណភាពភ័យរន្ធត់បានរាលដាលពេញភូមិម្ដងទៀតហើយលើកនេះវាបានមកជាមួយនឹងអារម្មណ៍អស់សង្ឃឹមមាត់ទន្លេដែលធ្លាប់តែលេងសើចបានคล้ายទៅជាកន្លែងសោកនាដកម្មខ្មោចទឹកសំឡេងខ្សឹបត្រូវបាននិយាយឡើងវិញឥឡូវនេះមិនមែនជាការសង្ស័យទៀតទេប៉ុន្តែជាការពិតដ៏គួរឲ្យភ័យខ្លាចវាមិនទាន់ឆ្អែតទេវានៅតែចង់បានទៀតមនុស្សពេញវ័យមើលទៅស្ទឹងដោយភ្នែកពោពេញដោយការភ័យខ្លាចឡាយលំនិងកំហឹងទឹកដែលធ្លាប់តែជាប្រភពជីវិតឥឡូវនេះបានคล้ายទៅជាមច្ចុរាជស្រមោលវត្តបុរាណបានបោះមកលើសាកសពតូចទាំងពីរហាក់ដូចជាប្រាប់ថាតំបន់នេះត្រូវបានបោះបង់ចោលដោយព្រះហើយត្រូវបានកាន់កាប់ដោយអំណាចងងឹតដែលឃ្លានជីវិតភាពស្ងប់ស្ងាត់នៃទន្លេឥឡូវនេះមានអារម្មណ៍ដូចជាការសន្យាដ៏គួរឲ្យភ័យខ្លាចអំពីអ្វីដែលនឹងមកដល់បន្ទាប់ពីសោកនាដកម្មដ៏រុនធត់នៃការបាត់បង់កុមារទាំងពីរភូមិទាំងមូលបានធ្លាក់ចូលក្នុងភាពភ័យខ្លាចដ៏ជ្រាលផាត់ផិតស្ទឹងដែលធ្លាប់តែជាមជ្ឈមណ្ឌលនៃជីវិតនិងក្តីសង្ឃឹមឥឡូវនេះបានក្លាយជាកន្លែងដែលគេជៀសវាងគ្មានអ្នកណាម្នាក់ហ៊ានទៅជិតទឹកសំបីតែបន្តិចម្ដាយបានទាញកូនរបស់ពួកគេឲ្យឆ្ងាយពីមាត់ទន្លេដោយបង្ខំខណៈដែលឪពុកបានប្រាប់រឿងរ៉ាវប្រមានដ៏គួរឲ្យព្រឺក្បាលដើម្បីឲ្យពួកគេនៅឆ្ងាយពីកន្លែងដែលអំណាចងងឹតរស់នៅប៉ុន្តែសម្រាប់អ្នកខ្លះការភ័យខ្លាចមិនអាចយកឈ្នះលើភាពចាំបាច់នោះទេពូឌីដែលជាអ្នករកត្រីដ៏ចំណានម្នាក់បានរស់នៅដោយពឹងផ្អែកលើស្ទឹងពេញមួយជីវិតរបស់គាត់
กอดเมียนครัวซาทมมวยแดดไตรจันจำหายการบอบองการในศาสตร์เมียนในคากาสไรเคลียนตัวใบจีเมียนการประเมียนปีประปุนระบอกกอดเมืองกาภัยคลาดแดรุมปอดภูมิก่อดอยก็กอดบ้านสำรัจจัดตื้นในศาสตร์มาดองเตียดเวียจะเปียกันดายบขจอยตระเจียกบ้านเบาะเบามกปีสตึงประจันบ้านและคลวนเนื้อปีกร้อยปะปวกขมายงงงึดบอสระเมาดอกกูอ่อยคลายตัวเลือบเตยตึกปูดีบ้านลบลวดแจ้งปีแผลจังเงียมสงัดกันมองดอทำระบักกอดเนื้อขนาวได้กอดบ้านเตยดอกันไล่สงัดมวยเนื้อขั้นกร้อยวัดโบราณได้จีกำไล่ตึกเมียนจำเร็วเจ้านึ่งเมียนจอรันคลั่งแบะดงระบักกอดลดยับย่อปันแต่กอดบ้านปรับครูนแองถาเวียกรอนแต่เจียการภัยคลากนกเต้กอดบ้านบ่มองระบักกอดเตอขนงตึกขมารองจำบ้านตรำใต้ปนมาเนี่ยตีปนเนาะกอดก็เมียนอารำถาเมียนกาเตียนอย่างคลั่งเวียเจียกาเตียนได้มันคลบเมียนปีมนมอกไตรทมให้กอดเกิดเตียงริกเรียกอดบ้านจับประดามเตียงมองหลังเวงดอยอ้อปีกำลังตู้ใบจะอย่างหน้าก่อดอยเอาไว้ได้จวบขนงมองระบักกอดคือเมียนกำลังคลังหัวแฮดมองระบักกอดเตอเตียนจกกราวมสเตอร์แต่ลึกถึกขณะได้กอดบ้านปรังเตียงดอยอ้อปีกำลังกายกำลังได้กอดกำปุงประยุทธ์เจียมวยคือทมเทงนึ่งเรื่องม่วมเคาะปีไตรธรรมดาบาดใดระบอกกอดชื่อจ่าประลัดคณะเด็กสายมองก็เก็ตเจียมวยสบายรอมเปะนุกอดเมียนอารมถาเมียนเพียบตระเจียข้อปีธรรมดาบานพอกเจนปีตึกจิเรียโจตะขนงคลวนระบอกกอดไตรนี้มันตรำใต้เมียนกำลังคลั่งปนนอเตปนตายเวียก็ห้าวโดจิเมียนอารมถาดังคลวนได้ปูดีบานเตียนมองบานมอกเจ็ดบันตึกมาดองได้กอดบานเคยสระเมาดอทำสำบ่าวหมวยกุมปงเรือบ่มระเนื้อขนงตึกงงงัดภายในกระบอกเวียพลือแจงจังในขนงเพียบงงงัดมันแม่นเจียบภายในตรอยเตะปังใต้เจียบภายในแดโปเป็นโดยเพียบอักกรอกหนึ่งกาสเรเคลียนเวียเจียบภายในแดกอดทลับลือเนื้อขนงเรื่องนิเตียนดอกกัวไอคลาจะระบอกขมอยตึกเพียบภัยรันทดบานลงบรรลายกอดบานเดิงถากอดมันบานจับไตรธรรมดาเต้แต่เจียใบสาได้บานเฉาะยกจีวัดมนุษย์จีจรานเรียงกายเราบอกเวียทมจีนไตรเอาไว้อ่อยน้าได้กอดทะเลาะบานเคยปีหมุนเราเราแลเนื้อขนงตึกขมายหากดูจีเมนจีวัดได้มันแมนจีทอมมาจีดกลมลังเราบอกเวียบานการลังทวีดองปูดีสไตรโดยเพียบภัยคลาดขณะได้มองเตาเตียนจอกกรามอย่างเรือนกอดบานดังถากอดเตาแต่ไล่มองบ่ามันดูชนะเตกอดเตาแต่เตียนจอเตอขนงจำเร็วตึกดอกขมายงงเงืดเจียมวยเวียดอยอสังขมกอดบานไล่มองปีใดระบอกกอดให้รถไกชลวนบัดเตยเนื้อขนงเพียบงงเงึดสมเลงตึกเตียดอย่างคลังบานเลินลางปีกรอยกอดขณะใดซัดดอกทมสำแบมโนบานระแลกคลวนดัดปีมองให้ทะเลกโจตึกขนงตึกเว่งปูดีบานรถมันชบระหดดาวกอดบานตื่นดอกเตียเว่งกอดบานดวลเตอหนึ่งไดดอกดังหามยับพนักระบอกกอดบางทมดอยพีไพรันทอดเอาไว้ได้กอดบานจูบคือปัจเจกขมอยตึกได้บรรลามคลวนเจตรีดอกทมสำแบมได้เนื้อแต่ลงบรรลายกอดระหดดอกจ่าจาราดำนังในกาจูประเทศระบอกกอดบานรีเรียลดาลเป็นพุ่มโดยพลังแชสเปรย์ขโมยเตอไกรวอดโบราณเนื้อแต่เจียใบสาดได้มันอาจยกชนะบ้านรมจำเปลวิเลียระบอกเวียคร้อยปีกาจูประเทศดอรนทดระบอกปูดีพุ่มบานเทียโจต่อขนงเพียบสงัดจรงงมมวยได้กู้ออยปรือปรวยขเมียนเนี่ยนามันแนกเฮียนด้าฉลองกัดตึงหรือสมใบแต่เตยเจ็ดหมดจรังเหนือเปลถ่ายตรังโนได้เพลเตอการวอดโบราณได้เทลิบแต่มามันยึกไอเลินนี่บานคลายชี้กันไหลสงัดจรงมรู้ตราแต่เมียนแต่เนี่ยผมนะได้จำบัตเตอร์บอลสรอนหรือถ้วยบอลเตี้ยนคลาคลาบสมเลงใส่เลงรอบาโกมาแรงลือเนยจะตึกเตียดหอยสมใบแต่อยากในศาสตร์ได้เมียนบอดปีศาจพมพลเกาะบ้อบ้องกาเงียประจำทั้งไอระบะทั่วเขตได้ผีภัยคลาดบานกรอบดันดามเตอเลยเสกได้ตระกากาบัดบองจีวัดบานการลางปีมวยเตอมวยรวมเตียงบอรอดจำนะกุมาให้ไอเหล่านี้ส่วงใบแต่ปุดีได้บ้านรัวจีวัดก่อนเนอแต่ตรือรั่วเนอคล้องกาภัยคลาดดอดถมเทงได้ตั้งแต่ลงบรรหลายคอดได้เนื้อกันดาลเพียบภัยคลาดนี้เมียนมนุษย์มันแนกได้มันอาจเฟือปรองเงยก่อนเตยบ้านหลายคือโลกมาจากถมได้เชื่อประสองจ้าวาสาในวัดโบราณโลกมาจากถมเจียที่กรบระวะประเจียจนขนทุ่มจังอ่องโลกต่างแต่ประดัลเนอดมบวนมอนประกอบดอยปราดยาเนื่องการลวงโลมเพลาจัดพเนกระวะโลกตั้งแต่โปเป็นด้อยสกได้เมตาโลกบานเคินการภัยคลาดเนื้อขนมพเนกระวะประเจียจนระวะโลกบานเฟือปีทีบวงสวงฉีจรันดำใบบันเดงขมอยตึกปันแต่ร้อการบวงสวงหากด้อยเจอิดประยาวดโลกดังทาอำนาจในอำเภออากรอบนี้กั้นแต่คลังหลายให้ส่งคำท้านั่งโรเลียบัตเตยยบมวยเพียบสงบสงัดดอกกัวอ้อยไผ่คลาดบานกรอบดันเดิมเหลือวัดโบราณขจอตระเจียกบานบอกเบ้าหมอปีสตึงน้อมหมอกเนอคลันสำนามนั่งเพียบตระเจียกได้ทื่อเอารันทดโลกมาจ้าถมกอมปุ้งแต่อังกุยทัวสมาธิหนึ่งขนงกดได้ระบอดโลกได้เมียนแต่ปันลือจงเกียงตัวมุ้ยปนเนาะเนอเปโน
សំឡេងស្រែកធ្ងរដ៏ស្រទន់មួយបានបន្លឺប្រាំពីខាងក្រៅដំបូងលោកគិតថាវាគ្រាន់តែជាសំឡេងខ្យល់ប៉ុន្តែសំឡេងនោះបានលឺកាន់តែច្បាស់ទៅហាក់ដូចជាសំឡេងក្មេងស្រីម្នាក់កំពុងយំសំឡេងនោះបានអង្វររោគជំនួយហាក់ដូចជានាងកំពុងតែលងទឹកបេះដូងរបស់លោកម្ចាស់ធំលោតញាប់ញ័រលោកដឹងថាស្ទឹងនោះជាកន្លែងគ្រោះថ្នាក់ជាពិសេសនៅពេលយប់លោកធ្លាប់បានឮរឿងរ៉ាវអំពីខ្មោចទឹកដែលបន្លាមខ្លួនជាជនរងគ្រោះដើម្បីតាក់ទាញមនុស្សប៉ុន្តែសំឡេងស្រែកនោះពិតជាគួរឲ្យអាណិតអាសូរណាស់សង្គ្រោះឃ្លៀងផងខ្ញុំឡងទឹកហើយសំឡេងនោះបានឡានម្ដងទៀតជាមួយនឹងភាពភ័យខ្លាចនិងភាពអស់សង្ឃឹមក្នុងនាមជាព្រះសង្ឃជីវិតរបស់លោកម្ចាស់ធំគឺដើម្បីសេចក្តីមេត្តាធម៌លោកមិនអាចធ្វើប្រងើយកន្ទៃបានទេលោកបានក្របឈើយឺតកាន់ចង្កៀងក្នុងដៃហើយដើរចេញពីកោដេកទៅកាន់ស្ទឹងនៅពេលលោកទៅដល់មាត់ស្ទឹងក្បែរដើមកុគាចាលោកបានឃើញស្រមោលតូចមួយកំពុងរើបំរាននៅក្នុងទឹកវាពិតជាក្មេងស្រីម្នាក់មើលទៅប្រហែលជាអាយុ10ឆ្នាំកំពុងបកដៃទៅរកលោកភ្នែករបស់នាងបើកធំដោយភាពភ័យខ្លាចហើយសក់វែងរបស់នាងបានជាប់នឹងទឹកលោកម្ចាស់ជួយឆ្មងផងនាងខ្សឹបដោយមិនគិតអ្វីទៀតលោកម្ចាស់ធំបានដើរទៅជិតទឹកលោកបានលោកដៃទៅចាប់នាងប៉ុន្តែនៅពេលដែលដៃរបស់លោកបានប៉ះនឹងនាងអារម្មណ៍ត្រជាក់ខុសពីធម្មតាបានជ្រាបចូលទៅក្នុងខ្លួនរបស់លោកភ្នែកដ៏គួរឲ្យអាណិតអាសូររបស់ក្មេងស្រីនោះបានផ្លាស់ប្ដូរទៅជាភាពទទេស្អាតស្នាមញញឹមដ៏គួរឲ្យព្រឹសក្បាលបានលែកឡើងនៅលើបបរមាត់របស់នាងកម្លាំងដ៏ធំមហាវាមាបានទាញដៃរបស់លោកម្ចាស់ធំយ៉ាងលឿនចូលទៅក្នុងចម្រៅទឹកដ៏ខ្មៅងងឹតលោកបានស្រែកប៉ុន្តែសំឡេងរបស់លោកត្រូវបានលេបត្របាក់ដោយទឹកលោកម្ចាស់ធំជាព្រះសង្ឃដែលប្រកបដោយសេចក្តីមេត្តាធម៌បានបាត់ខ្លួនទៅក្នុងស្ទឹងគ្រាន់តែបន្សល់ទុកនៅចុងគៀងដែលបានធ្លាក់ពីដៃរបស់លោកអណ្ដែតតិចនៅលើភ្នែកទឹកដ៏ស្ងៀមស្ងាត់ព្រឹកព្រលឹមឡើងអ្នកភូមិបានរកឃើញចុងគៀងរបស់លោកម្ចាស់ធំនៅមាត់ស្ទឹងអវត្តមានរបស់លោកម្ចាស់ធំបានបង្ការឲ្យមានការភ័យស្លន់ផលការស្វែងរកបានចាប់ផ្ដើមប៉ុន្តែគ្មានអ្វីត្រូវបានរកឃើញក្រៅពីស្បែកជើងរបស់លោកអណ្ដែតក្នុងទឹកឡើយដំណឹងអំពីការស្លាប់របស់លោកម្ចាស់ធំបានបកបឹកមកលើភូមិដូចជាប្រយុទ្ធក្តីសង្ឃឹមចុងក្រោយរបស់ពួកគេបានរលាយបាត់ទៅហើយប្រសិនបើព្រះសង្ឃដែលជាអ្នកការពារក៏នៅតែមិនអាចយកឈ្នះខ្មោចទឹកបានតើអ្នកណាទៀតអាចធ្វើបានភាពភ័យខ្លាចបានប្រែជាការអស់សង្ឃឹមភូមិបានដឹងថាពួកគេត្រូវបានបោះបង់ចោលខ្មោចទឹកក្រោយវត្តបុរាណបានបង្ហាញថាគ្មាននរណាម្នាក់អាចកែផុតពីកណ្ដាប់ដៃរបស់វាបានឡើយវាជាបិសាចដែលឃ្លានជីវិតមិនខ្លាចញញើតសូម្បីតែអំណាចសាសនាវត្តបុរាណឥឡូវនេះគ្រាន់តែជាកន្លែងដែលពោពេញដោយភាពទុក្ខសោកនិងជាទីសម្កោនៃអំណាចងងឹតដែលបានគ្របដណ្ដើមទៅលើតំបន់ទាំងមូលការបាត់បង់លោកម្ចាស់ធំជាការវាយប្រហារដ៏ធ្ងន់ធ្ងរបំផុតចំពោះសេចក្តីសង្ឃឹមរបស់ភូមិភាពភ័យខ្លាចបានប្រែក្លាយទៅជាភាពអស់សង្ឃឹមយ៉ាងពិតប្រាកដដែលធ្ងន់ធ្ងរជាងអ្វីទាំងអស់ដែលពួកគេធ្លាប់ជួបប្រទះពីមុនមកប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏អ្នកភូមិមិនអាចរស់នៅជានិច្ចបានរហូតដែរនៅពេលដែលការស្លាប់មនុស្សបានកើនឡើងច្រើនលើសលប់រួមទាំងក្មេងៗនិងព្រះសង្ឃដ៏សក្តាសិទ្ធិអ្នកស្រុកនិងព្រះសង្ឃដែលនៅសេសសល់បានសម្រេចចិត្តរួបរวมគ្នាដើម្បីធ្វើពិធីបុណ្យមួយដ៏ធំពិធីបុណ្យនេះមិនមែនគ្រាន់តែជាការរំលឹកដល់អ្នកស្លាប់ប៉ុណ្ណោះទេប៉ុន្តែជាការអធិដ្ឋានសុំសេចក្តីសុខសាន្តនិងការការពារពីអំណាចអាក្រក់ដែលកំពុងលងបន្លាយភូមិព្រះសង្ឃប៉ុន្មានអង្គដែលនៅសេសសល់ទោះបីជាមានការភ័យខ្លាចក៏ដោយក៏បានបន្តដឹកនាំពិធីអ្នកស្រុកទាំងអស់បានប្រមូលផ្ដុំគ្នានៅបរិវេណវត្តដែលនៅឆ្ងាយល្មមពីមាត់ស្ទឹងនាំយកនៅគ្រឿងសក្ការៈបូជានិងអាហារជាច្រើនសំឡេងសូត្រធម៌បងសូកូលបានបន្លឺឡើងពេញបរិវេណវត្តក្នុងយប់ដ៏ស្ងប់ស្ងាត់នោះពន្លឺចង្កៀងនិងទៀនរាប់រយបានបំភ្លឺបរិយាកាសដ៏អាប់អួរហាក់ដូចជាកំពុងព្យាយាមបណ្ដេញស្រមោលអាក្រក់ចេញពីភូមិខណៈពេលដែលព្រះសង្ឃកំពុងសូត្រធម៌អ្នកភូមិបានអង្គុយស្ងៀមស្ងាត់ភ្នែករបស់ពួកគេពោពេញដោយទឹកភ្នែកនិងការភ័យខ្លាចពួកគេបានសម្លឹងមើលទៅទិសដៅមាត់ស្ទឹងដែលងងឹតសូរឈឹងហាក់ដូចជាមានអ្វីមួយកំពុងតែសម្លឹងមើលមកពួកគេវិញខ្យល់ត្រជាក់ដែលបក់បោកមកពីស្ទឹងហាក់ដូចជានាំមកនូវភាពត្រជាក់ខុសពីធម្មតាដែលធ្វើឲ្យរំថត់ដល់ឆ្អឹងអ្នកភូមិគ្រប់គ្នាបានបួងសួងសុំឲ្យប្រលឹងអ្នកស្លាប់បានទៅកាន់សុគតិភពហើយសុំឲ្យខ្មោចទឹកឈប់យាយីជីវិតពួកគេទៀតទៅបន្ទាប់ពីពិធីបុណ្យបានបំពាក់ភាពស្ងប់ស្ងាត់មួយបានគ្រប់ដំណាប់ភូមិវាជាភាពស្ងប់ស្ងាត់ដែលពោពេញដោយភាពមិនច្បាស់លាស់ទោះបីជាមានការធ្វើបុណ្យយ៉ាងកក្រឹកកក្រែងក៏ដោយក៏គ្មានអ្នកណាម្នាក់ហ៊ាននិយាយថាខ្មោចទឹកបានបាត់ទៅវិញនោះទេអ្នកភូមិបានសម្រេចចិត្តរួមគ្នាថាចាប់ពីពេលនេះតទៅគ្មានអ្នកណាម្នាក់រួមទាំងក្មេងៗផង
ត្រូវបានអនុញ្ញាតឲ្យទៅលេងឬសុំតែទៅចិត្តមាត់ស្ទឹងនោះផ្ដេសផ្ដាស់ជាដាច់ខាតរាល់ការបំពាននឹងត្រូវទទួលទោសធ្ងន់ធ្ងរស្ទឹងដែលធ្លាប់ជាមជ្ឈមណ្ឌលនៃជីវិតបានក្លាយជាព្រំដែដ៏គ្រោះថ្នាក់បំផុតដែលគ្មាននរណាម្នាក់ហ៊ានឈានជើងឆ្លងកាត់ឡើយការភ័យខ្លាចចំពោះខ្មោចទឹកនៅតែបន្តលងបន្លាចភូមិប៉ុន្តែឥឡូវនេះពួកគេមានការប្រុងប្រយ័ត្នខ្ពស់ជាងមុនទៅទៀតព្រមទាំងមានសង្ឃឹមតិចតួចថាពិធីបុណ្យនេះអាចនឹងបានផលខ្លះៗយ៉ាងហោចណាស់ក៏រក្សាបាននូវសុវត្ថិភាពពីការយាយីដ៏សាហាវឃោរឃៅរបស់វាដែរ